ស្បែកជើងដែលមានក្នុងទូខ្ញុំមកទូនេះហ្មងណាគឺជា brand តែមួយហើយក៏ជា brand ដែលខ្ញុំស្រឡាញ់ជើងគេខ្លាំងបំផុតព្រោះអីវាត្រូវជាមួយនឹងមនុស្សដូចខ្ញុំដែលស្រឡាញ់បើជើងកែងតែខ្ញុំស្អប់បំផុតបើជើងដែលពាក់ទៅឈឺជើងដោយសារតែស្រឡាញ់ពេកឥឡូវនេះគឺខ្ញុំបានទិញវាថែមមកទៀតហើយហើយបើសួរថាម៉េចងាកទៅខ្ញុំសបូនណាចង់ប្រាប់ថាវាជារឿងធម្មតាទេសម្រាប់មនុស្សដែលស្រឡាញ់ខ្លួនឯងដូចខ្ញុំព្រោះអីរងថ្ងៃនេះហត់ណាស់ប្រឹងធ្វើការណាស់រងថ្ងៃថ្ងៃធ្វើជាម្ដាយល្អយប់ធ្វើជាភរិយាដ៏កំរូអញ្ចឹងហើយបើសិនជាធ្វើអីសบายចិត្តធ្វើនឹងទៅមនុស្សស្រីដែលស្អាតឆ្លាតប្រកែកបែបចឹងចឹងអីគួរណាស់តែទទួលបានអ្វីដែលល្អហើយស័ក្តិសមសម្រាប់គាត់បំផុតចានេះគឺជាពាក្យដែលខ្ញុំប្រាប់ខ្លួនឯងក្រោយពេលដែលខ្ញុំទៅលាក់លេខទូរស័ព្ទទីតាំងទិញអ្វីហើយអស់លុយអត់ទៅទិញហើយខ្ញុំតែងតែលួងខ្លួនឯងថាមិនអីទេមិនអីទេអ្នកធ្វើបានល្អណាស់អ្នកត្រូវតែស្រឡាញ់ខ្លួនឯងអ្នកធ្វើត្រូវហើយអញ្ចឹងស្បែកជើងដែលខ្ញុំទៅតែទិញមកនេះគឺជា brand Milarose ដែលជា brand ដែលខ្ញុំពាក់រាប់ឆ្នាំមកហើយហើយនេះគឺជា collection ថ្មីដែលគាត់តែចេញមកប្រហែលពណ៌ខ្ញុំទិញទាំងប៉ុណ្ណឹងតែម៉ូតថ្មីនេះដែរគឺកែងគេត្រឹមតែ5សង់ទីម៉ែត្រទេអញ្ចឹងនេះគឺជាពណ៌ទី1ឥឡូវនេះគឺយើងមកមើលពណ៌ទី2វិញដែលខ្ញុំទិញទាំងអស់សរុបគឺ4គូបើសួរថាមូលហេតុអីបានតែខ្ញុំទិញម្ដងច្រើនច្រើនម៉េចដោយសារតែ collection ហ្នឹងគឺវាចេញតែម្សាហើយវាឆាប់ដាច់ខ្សែដោយសារតែជើងខ្ញុំតូចជាងគេអញ្ចឹងអាខ្សែហ្នឹងគឺពិបាករកបើសិនជាមានស្បែកជើងដែលពាក់ត្រូវស្រួលពាក់អញ្ចឹងហើយគូទៅទិញទុកអញ្ចឹងនេះពណ៌ទី2គឺពណ៌រៀងសាច់ឥឡូវនេះគឺមកបើកពណ៌ទី3វិញម្ដងតែពណ៌ទី3នេះដែរគឺពណ៌ប្លែកខ្លាំងមែនតើខ្ញុំមិនដែលមានពណ៌ហ្នឹងសោះថ្មងបើសិនជាយើងរៀបចំកៅអៅស្ងៀកជាមួយពណ៌សឬក៏ពណ៌ខ្មៅគឺកាន់តែលេចខ្ញុំគិតថាពណ៌នេះគឺ concept របស់ Milarose ហើយដែលសារតែវាសម្ដែងជាមួយនឹងផាកេជីងខ្ញុំ unboxing ទាំងអស់គឺ4គូប៉ុន្តែខ្ញុំបានថតតែ3ទេមួយទៀតនឹងទៅណាវាជិតជាប់ឬក៏មិនខ្មិចតែអ្វីដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាចាប់អារម្មណ៍នៅពេលដែលខ្ញុំដាក់កាមេរ៉ាជិតអញ្ចឹងគឺត្បូងគេចាំងស្អាតខ្លាំងមែនតើហើយបើនិយាយពីស្បែកវិញឲ្យឡើងម៉ត់ស្អាតឲ្យឡើងលោវាមានលក្ខណៈពិសេសច្រើនណាស្បែកជើងហ្នឹងហេតុអីបានខ្ញុំទិញម្ដងច្រើនច្រើនគូហើយមកទូខ្ញុំសិតតែម៉ូតហ្នឹងទាំងអស់តាមតែភាពស្អាតគឺយើងអាចមើលនឹងភ្នែកឃើញហីប៉ុន្តែសួរថាលក្ខណៈពិសេសរបស់ស្បែកជើងតើអ្នកដែលពាក់ត្រូវការអីជាងគេបើសម្រាប់ខ្ញុំវិញគ្រាន់តែភាពស្អាតខ្ញុំអាចរកម៉ូតណាឬក៏ brand ណាក៏បានដែរតែសួរថាស្អាតហើយស្រួលពាក់អត់ That's why ខ្ញុំជ្រើសរើស brand មួយនេះដោយសារតែវាពាក់ទៅវាស្រួលខ្លាំងមែនតែនមែនត្រឹមដើរសឹងរត់ទៀតក៏បានដែរណាខាងបាតវាក៏មានពូកហើយអាសាច់ខាងក្រៅនេះក៏វាទន់ព្រោះអីវាធ្វើវាស្បែកជា 100% ហើយបើសិនជា feedback ខ្ញុំជាអ្នកពាក់ផ្ទាល់ណាត្បូងនេះគឺខ្ញុំពាក់ចូលមួយឆ្នាំជាងហើយស្បែកជើងខ្ញុំមុនអាត្បូងដាក់នៅលើស្បែកជើងហ្នឹងណាគឺអត់ងាយខ្មៅទេអញ្ចឹងឥឡូវគឺខ្ញុំមករៀបស្បែកជើងដាក់ចូលទូស្បែកជើងរបស់ខ្ញុំហើយបើសិនជាដាក់រៀបតាមពិតទូហ្នឹងគឺត្រូវរៀបបានតែ3គូទេតែតើតកើកើលើគ្នាអញ្ចឹងរៀបបែបមុខអញ្ចឹងបើយើងដាក់ទៅបានច្រើនអញ្ចឹងទូមកចំភៀងហ្នឹងគឺខ្ញុំដាក់តែស្បែកជើងកាយប្រែមានលារុះទាំងអស់តែម្ដង collection ខ្លះគឺខ្ញុំទិញតាំងពីឆ្នាំមុនខ្លះក៏បានពាក់ហើយហើយខ្លះទៀតទៅក៏មិនទាន់បានពាក់ទេជើងខ្ញុំពាក់លេខ35ចេះជើងអ្នកមើលពាក់លេខម៉ានស្អាតទៅកញ្ញុំមានគេទិញឲ្យណាThank you.